អានេះអានេះ8បានមកនេះមួយខែនេះ8បានមួយខែអានេះអានេះសល់ប៉ុន្មានអានេះយើ នៅ 9អានេះប៉ុន្មាន8អានេះ8មកនេះវាស៊ីអត់តាន់គេមកដាក់នេះមួយទៀត9ទាំងអស់យល់នេះម្ចាស់គាត់អានេះចិត្តលក់អានេះចិត្តលក់វាអានេះលក់មុនលក់បានបានក្បាលលក់6ក្បាលគីឡូជាង100ដែរ 110ជាង 110សល់4អានេះអានេះមេហើយបាមេ4បា1បាអានោះវាគេអាធំនោះគេចែកយកបាត់ហើយមេវាអើយគេឥឡូវសល់មួយឥឡូវពងបដោះមួយទៀតនេះបដោះអាក្រហមអាក្រហមដូចរ៉ុកហ៎ចយមកអានេះអានេះអាយុប្រហែលប្រហែលគ្នាមើលអាហ្នឹងអាមូលហេតុដែលយើងចំជេចង់ចំជ្រូកជ្រូកពូជជ្រូកពូជល្អល្អអាយុប្រហែលប្រហែលគ្នាមើលមើលមើលរូបរាងវាធំជាងគេហ្មងហ្នឹងអាដូចខ្ញុំមកនេះយើងដាំផ្ញើទៅអ្នកចិញ្ចឹមជ្រូកទាំងអស់គ្នាអញ្ចឹងណាបើយើងចិញ្ចឹមជ្រូកនេះគេទៀមទាឲ្យមានពូជមានផែនមានបោអីចឹងអញ្ចឹងវាធំលូតលាស់លឿនជាងមើលហើយមើលប្រៀបធៀបគ្នាអាយុប្រហែលប្រហែលគ្នាមើលហើយមើលវាដោយរ៉ុកមិនមែនដោយរ៉ុកអានោះដោយដោយរ៉ុកអានេះសល់អានេះប៉ុន្មានអានេះពីអានេះប៉ុន្មាន10អានេះ10តាំងអានោះមួយទៀតវគ្គនេះច្រើនហើយមេនេះមេពីរនេះអើយផើមនេះពីរនេះរកឈ្មោះតាំងពីរប្រយរកឈ្មោះរកឈ្មោះតាំងពីរនោះអាខាងខាងលិចគេនោះតាំងពីររកឈ្មោះអានេះអានេះមីនេះរកឈ្មោះមួយមីនេះរកឈ្មោះមួយតែមនុស្សដាក់ហើយហ៎ដាក់ហើយហើយហើយនេះអានេះផើមផើមចិត្តធ្លាក់អាខាងនេះអាបាក៏មួយអាបានៅកន្លែងនេះមួយកន្លែងនេះមួយប៉ុន្តែឥឡូវគេសុំចែកអាបាកន្លែងនេះមួយអាធំហ្នឹងគេសុំចែកចឹងសល់ទុកធ្វើពូជខាងខាងណាវិញខាងណាខាងតកែវហ៎ ហ្នឹងហើយ ខាងតកែវគេមកយកគេមកយកខាងនេះយកអាបាទៅបាត់មួយហើយដោយសារគេចង់បានពូជអស់ហ្នឹងអញ្ចឹងណាខាងនេះមីសល់មេឥឡូវសល់មេ14នេះគាត់គាត់ទុកមេ4បដោះមេ4អ្នកខ្ញុំប្រាប់អ្នកដែលមួយចំនួនគាត់អត់ដឹងថាជ្រូករឈ្មោលបែបម៉េចនេះទី1គូតរៀងក្រហមអញ្ចឹងអឺក្រហមហើយឡើងមកឡើងពេលខ្លះវារកខ្លាំងទៅវាធ្លាក់ទឹកម្អិលសសអញ្ចឹងហើយមួយទៀតជ្រូកប្រភេទខ្លះវារកឈ្មោលវាអត់វាអត់ថើមគូតទេអានោះយើងសង្កេតមើលថាជ្រូកពេលខ្លះវាស្រែកវាស្រែកងូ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 កហ្នឹងអាហ្នឹងក៏វារកឈ្មោលដែរអញ្ចឹងណាហើយវាអត់ស៊ីបាយជ្រូកខ្លះអត់ស៊ីបាយក៏តែឈ្មោះក៏តែអីចឹងទៅហើយបើមួយចំនួនធំយើងភាកច្រើនយើងឃើញគឺជ្រូកវាឡើងគូតអញ្ចឹងឡើងជ្រូកក្រហមអញ្ចឹងមីនេះមេមេក្រមុំអឺទើបតែដាក់មកចូលដាក់ចូលមករកឈ្មោះលើកទី1សម្រាប់ខាងខ្ញុំអើយអត់ដាក់នេះអត់ទាន់ដាក់ឲ្យលើកទី1អញ្ចឹងគេចាំលើកទី2បានវាល្អអញ្ចឹងមីនេះដាក់ហើយហើយមីនេះកូនបានមួយសា នេះកូនបានមួយសាពីរសាដែរបីសាដែរនេះពួកនេះកូនវាកូនវាកន្លែងកន្លែងសធុងខាងធុងខាងនោះអាកន្លែងសល់9ខាងនោះពណ៌សសខាងលិចនោះហើយខាត់ធ្វើអាពួកនេះកន្លែងនេះកូនមីនេះកូនមីមួយនោះនេះបងប្អូនមើលអូខេនេះអូខេអ្នកនរនេះខ្ញុំខ្ញុំធ្លាប់ប្រាប់អ្នកនរថាជ្រូករបៀបជ្រូកយើងធម្មតាជាមួយនឹងជ្រូក ប្រភេទពុកដោយរ៉ុកអញ្ចឹងណានេះបងប្អូននេះយើងទុកធ្វើធ្វើបាអើយដោយរ៉ុកឃើញវាអាយុប្រហែលប្រហែលគ្នាក៏ប៉ុន្តែវាស្ទុះជាងគេដោយសារមូលហេតុដែលគេដែលគេចិញ្ចឹមជ្រូកពូជព ពូជដោយសារទីមួយវាការលូតលាស់វាលឿនជាងគេឃើញទេនៅក្នុងចំណោមទូចទូចហ្នឹងអាយុសបាសបាគ្នាក៏ប៉ុន្តែវារៀងលូតជាងគេខ្លាំងបងអាហ្នឹងដូចរកតែនេះខ្ញុំយកទុកធ្វើពូជអញ្ចឹងណាទុកធ្វើពូជអានេះផងខ្ញុំដែរប៉ុន្តែអានេះក៏ពូជដែរប៉ុន្តែវាកាត់អញ្ចឹងតែអានេះចម្លែកណាស់វាក៏ថាវាខុសគេវាធំជាងគេលឿនណាអញ្ចឹងខ្ញុំទុកមួយហ្នឹងទុកធ្វើពូជអើយដូចរកនេះខ្ញុំឲ្យមួយគៀកអានេះទ្រង់នេះទៅបំបែកបានប្រហែលដូចជាជាងមួយអាទិត្យ